ចា៎នាងខ្ញុំសូមគោរពអាចារ្យដំលោកជំទាវជាទីគោរពនិងសូមគោរពដល់ភ្ញៀវជាតិនិងអន្តរជាតិភ្ញៀវកិត្តិយសទាំងអស់ចា៎សូមគោរពអញ្ជើញសម្រាប់នៅបទចម្រៀងប្រពៃណីចង្វាក់សារ៉ាវ៉ាន់របស់នាងខ្ញុំមេបទគឺបទក្អែកហើរកាត់ស្ទឹងសូមអញ្ជើញចា៎សូមអរគុណ